លុយមិនមែនសំខាន់រហូតនោះទេដូច្នេះគួរកុំព្យាយាមឲ្យលុយចាយលើឧត្តមគតិរបស់អ្នកអីតែគួរចេះចាយគ្រប់គ្រងតាមលទ្ធភាពបុណ្យស័កមាសប្រាក់មិនមែនជាចវាយនេះជាធម្មតាពេលព្រឹកគឺថ្ងៃនឹងរះជាធម្មតាពេលព្រឹកគឺជាជីវិតថ្មីជាធម្មតាក្តីកង្វល់ទុកព្រួយក៏អាចកើតឡើងនៅពេលព្រឹកពេលព្រឹកប្រៀបដូចជាកំពុងទទួលអ្វីដែលថ្មីអ្វីដែលអ្នកមិនធ្លាប់ស្គាល់អ្វីដែលអ្នកមិនចង់ស្គាល់រៀងរាល់ព្រឹកខ្ញុំតែងញញឹមនិងនិយាយថាអរគុណដល់អ្វីគ្រប់យ៉ាងនិងព្យាយាមទទួលអ្វីល្អនាពេលព្រឹកព្រលឹមពុំមែនមានមនុស្សតិចនោះទេដែលឲ្យតម្លៃទៅលើមាសប្រាក់បុណ្យស័ក្តិនិងអំណាចបើកាលណាតែមនុស្សព្យាយាមប្រឹងប្រែងយកលុយអំណាចឋានន្តរស័ក្តិជាធំជាងអ្វីៗទាំងអស់នោះចុងក្រោយមនុស្សប្រកាសជាគ្មានសេចក្តីសុខឡើយខ្ញុំនៅចាំសម្ដីមនុស្សម្នាក់ដែលតែងតែដាស់តឿនខ្ញុំជារៀងរាល់ថ្ងៃម្នាក់នោះគឺលោក Albert Einstein បានទូមានថាកុំព្យាយាមធ្វើជាមនុស្សដែលជោគជ័យខ្លាំងពេកតែគួរតែធ្វើជាមនុស្សដែលមានតម្លៃផងដែរសម្ដីនេះត្រូវបានដកជាប់នៅក្នុងបេះដូងរបស់ខ្ញុំនិងបូករួមទាំងមនុស្សទូទៅផងដែរដូច្នេះខ្ញុំសូមជូនរឿងមួយដែលជារឿងខ្ញុំបានដកស្រង់និងបំបែកចេញពីស្នាដៃមួយមកបង្ហាញទុកជាចំណីនៃការគិតរឿងប៉ះចេញមាសនាសតវត្សទី21ឆ្នាំ2018មានបរិមាណជាមហាសេដ្ឋីមានទ្រព្យសម្បត្តិមហាសាលមួយជីវិតចាយមិនអស់តែបរិនោះមិនសុខចិត្តនិងមិនស្កប់ចិត្តនោះទេព្រោះគេចង់បានលុយបន្ថែមទៀតបរិនោះដេកគិតមួយយប់ទល់ភ្លឺក៏គិតមិនឃើញឬគិតមិនចេញទើបសម្រេចចិត្តទៅរកមនុស្សម្នាក់ដើម្បីជួយគាត់ដែលមនុស្សម្នាក់នោះមានឈ្មោះថាបរិមត់តបុរសនោះមានរូបរាងសង្ហាមានមន្តអាគមពូកែថាអីបាននោះសមតាមក្តីប្រាថ្នាបុរសសេដ្ឋីនោះបានមកជួបបុរសមត់ទឹបហើយនិយាយថាខ្ញុំចង់បានលុយច្រើនតើលោកអាចជួយខ្ញុំបានទេបុរសមត់ទឹបបាននិយាយថាតើតើលោកព្រមតាមសំណើខ្ញុំគឺប្រគល់លុយរបស់លោកឲ្យខ្ញុំទាំងអស់តែលោកនឹងទទួលច្រើនជាងអ្វីដែលលោកប្រគល់ឲ្យខ្ញុំទៅទៀតហេតុតែបរោះសេដ្ឋីនោះស្រឡាញ់លុយខ្លាំងពេកទើបព្រមតាមសំណើបរោះមត់ទឹបបរោះមត់ទឹបថាចាប់ពីស្អែកទៅលោកនឹងប៉ះអ្វីក៏ដោយក៏ចេញជាលុយសេដ្ឋីនោះត្រេកអរសប្បាយរីករាយជាខ្លាំងក៏ត្រឡប់ទៅផ្ទះវិញសំតាមបំណងលុះស្អែកឡើងសេដ្ឋីនោះបំរុងនឹងទទួលទានអាហារពេលព្រឹកក៏យកដៃកាន់ស្លាបព្រាពេលនោះស្លាបព្រាក៏ជ្រុះខ្លាយចេញជាលុយសេដ្ឋីនោះដកដង្ហើមធំរួចដើរចេញទាំងមិនបានទទួលទានអាហារពេលព្រឹកមួយស្របក់ក្រោយមកគាត់ក៏ស្រេកទឹកក៏ហៅអ្នកបម្រើឲ្យយកទឹកមកឲ្យពេលនោះបុរសសេដ្ឋីនោះក៏កាន់កែវទឹកកែវទឹកនោះក៏ក្លាយជាលុយរហូតដល់គាត់ឃ្លានសឹងតែដាច់ពោះស្លាប់សេដ្ឋីនោះក៏និយាយថាពុទ្ធអើយភ្លាមៗនោះកូនស្រីសំឡាញ់របស់សេដ្ឋីនោះរត់មកហៅថាប៉ាប៉ាហើយសេដ្ឋីនោះក៏អោបនាងតូចគួរឲ្យស្រឡាញ់ដែលជាកូនស្រីរបស់គាត់ស្រាប់តែកូនស្រីរបស់គាត់រលាយបាត់និងប្រែក្លាយជាលុយមួយរំពេចភ្លាមសេដ្ឋីនោះយំរហូតនិងស្រែកទៅកាន់ទេវតាថាខ្ញុំមិនត្រូវការលុយទៀតទេសងកូនស្រីខ្ញុំមកវិញ
តើអ្នកមានអារម្មណ៍បែបណានៅពេលដែលបាត់បង់មនុស្សដែលខ្លួនស្រឡាញ់ដោយសារតែលុយអ្នកមានវិប្បដិសារីឬទេតើពេញចិត្តអ្នកដែរឬទេលុយមិនមែនសំខាន់រហូតនោះទេដូច្នេះគួរកុំព្យាយាមឲ្យលុយចាយលើអដមកតិរបស់អ្នកអីតែគួរចេះចាយគ្រប់គ្រងតាមលទ្ធភាពនៅពេលស្ថានភាពកាន់តែគ្រោះថ្នាក់យើងកាន់តែប្រុងប្រយ័ត្នស្ថានភាពប្រែធម្មតាយើងបែរជាធូររលុងឥតវិន័យទៅវិញនេះគឺជាសញ្ញាមនុស្សឥតគោលដៅឥតវិន័យស៊ឺម៉ាអ៊ីនិយាយថាក្នុងសំណាងតែងមានគ្រោះថ្នាក់ក្នុងគ្រោះតែងមានសំណាងសៀវភៅ You Can Win របស់លោកស៊ីវខេរ៉ាបានបង្ហាញថាមនុស្សជោគជ័យតែងតែសម្លឹងមើលបញ្ហាគឺឱកាសចំណែកមនុស្សបរាជ័យតែងគិតថាគ្រប់ឱកាសគឺជាបញ្ហាសង្គ្រាមពេលខ្លះអាចថាជារឿងល្អនិងជាពេលល្អសម្រាប់ការក្តាប់ឱកាសពេលខ្លះសង្គ្រាមគឺជាឱកាសដណ្ដើមសន្តិភាពសិទ្ធិសេរីភាពសម្រាប់មនុស្សដូច្នេះគួរតែមានសង្គ្រាមជាជាងឥតធ្វើអ្វីសោះសកម្មភាពមួយរបស់ខុងមីងគឺការធ្វើសង្គ្រាមសម្រាប់ស្រុកទេសម្រាប់នគរទាំងមូលទោះគាត់មិនវាយស៊ឺម៉ាអ៊ីក៏ស៊ឺម៉ាអ៊ីគង់តែវាយគាត់ដូច្នេះគួរតែវាយប្រសាជាងរងចាំសេចក្តីស្លាប់បើគង់តែស្លាប់ប្រឹងដល់ដង្ហើមចុងក្រោយល្អជាងដូច្នេះមិនប្រកាសថាស្ថានភាពគ្រោះថ្នាក់វានឹងបង្កផលអាក្រក់នោះទេតែវាអាចជាសំណាងទៅវិញតែសង្គ្រាមដ៏គ្រោះថ្នាក់នោះគឺសង្គ្រាមដណ្ដើមលុយចុងក្រោយមិនមែនជីវិតជួបបញ្ហាជួបក្តីកង្វល់មានន័យថាជារឿងអាក្រក់នោះទេតែវាក៏អាចជាឱកាសទៅវិញទេគឺយើងអាចរៀនសូត្រសម្រាប់ថ្ងៃក្រោយនិងជាមេរៀនជីវិតបើជ្រុលជាមានជីវិតទៅហើយមិនគួរខ្លាចការឈឺចាប់នោះទេតែពេលខ្លះអ្នកក៏ចេះក្រោកឈររឹងមាំដោយសារភាពឈឺចាប់ជីវិតគ្រាន់តែរស់ដើម្បីលុយវាមិនពិបាកនោះទេតែការដែលធ្វើឲ្យជីវិតមានសុភមង្គលរៀបចំផែនការជីវិតទើបជារឿងដែលលំបាកដែលមនុស្សគ្រប់រូបតែងតែប្រាថ្នាចង់ទទួលបានជីវិតជោគជ័យមិនមែនរស់សម្រាប់តែលុយនោះទេតែត្រូវធ្វើជាមនុស្សដែលពោពេញដោយតម្លៃអ្នកអាចយកខ្លួនឯងជាចៅហ្វាយនាយនិងអាចយកលុយជាចៅហ្វាយនាយមនុស្សម្នាក់ដែលអ្នកស្គាល់គឺអ្នកត្រូវមើលរូបរាងមើលសម្ភារៈនិយមមើលទ្រព្យសម្បត្តិនេះជាលក្ខខណ្ឌដែលអ្នកយកលុយជាចៅហ្វាយនាយដែលមិនគិតអំពីចិត្តភាពស្មោះត្រង់ការប្រាស្រ័យតាក់ទងនិងមិត្តភាពអ្វីទាំងអស់អ្នកមើលតែនឹងភ្នែកប៉ុណ្ណោះទេតែតម្លៃមនុស្សមិនស្ថិតនៅលើភ្នែកទៅទេនោះទេ Albert Einstein និយាយថាខ្ញុំជឿជាក់ក្នុងចិត្តថាទ្រព្យសម្បត្តិមិនអាចជួយមនុស្សឲ្យរីកចម្រើនបានទេទោះជាទ្រព្យសម្បត្តិនោះស្ថិតក្នុងដៃមនុស្សចិត្តព្រះយ៉ាងណាក៏ដោយវីរៈបុរសពិតប្រាកដគឺអ្នកដែលដឹកនាំយើងទៅរកការគិតនិងការប្រព្រឹត្តដ៏ល្អប្រពៃលុយវានឹងទាញមនុស្សឲ្យគិតតែប្រយោជន៍ផ្ទាល់ខ្លួនហើយច្រើនតែធ្វើឲ្យម្ចាស់វាប្រើប្រាស់ទៅលើផ្លូវមិនល្អតើនរណាខ្លះដែលឃើញម៉ូសេព្រះយេស៊ូវឬមហាម៉ាកុនធីមានកាបូបលុយនោះដំណើរចិត្តរបស់មនុស្សប្រៀបដូចជាសត្វព្រៃនៅពេលដែលគោព្រៃដំរីសត្វស្លាបព្រៃចូលមកក្នុងស្រុកគេប្រកាសជាប្រមាញ់ជាចំណីអាហារលុយអាចជាសត្វព្រៃឬគ្មានអ្នករក្សានៅពេលដែលមនុស្សប្រជែងដណ្ដើមនោះប្រកាសជារោគវិធីដោយទុច្ចរិតលែងខ្វល់ពីសុចរិតលែងខ្វល់ពីសច្ចភាពគុណធម៌ខ្វល់តែបានលុយតើអ្នកអាចប្រាប់មនុស្សទូទាំងពិភពលោកថាអ្នកធ្វើអ្វីដើម្បីលុយទេមិនអាចនោះទេក៏ប៉ុន្តែអ្នកនឹងប្រាប់អ្នកដទៃថាប្រឹងសម្រាប់សង្គមតើសុភមង្គលត្រូវតែប្រមូលទ្រព្យសម្បត្តិមហាសាលមែនទេទស្សនវិទូបុរាណក្រិកអង់ទីតែន
បានពោលថាទ្រព្យសម្បត្តិដ៏មានតម្លៃថ្លៃថ្នូរជាទីបំផុតលើផែនដីគឺការគោរពវិន័យសីលធម៌និងការដែលមិនឲ្យតម្លៃទៅលើភាពសប្បុរសបាយឬមានបានខ្លាំងនោះទេខ្ញុំអត់ចំទាស់នឹងការប្រឹងប្រែងរកលុយទេព្រោះមនុស្សត្រូវការលុយប្រទេសជាតិត្រូវការខឿនសេដ្ឋកិច្ចដើម្បីរីកចម្រើនតែការដែលបង្កើតរបៀបរកលុយដោយយកការរៀនសូត្រជាឈ្នន់ទាញលុយវាជាប្រការអាក្រក់មួយមនុស្សត្រូវការលុយតែមនុស្សក៏ត្រូវការការរៀបចំបែបផែននៃជីវិតសម្រាប់បង្កើតសុភមង្គលនិងពោពេញដោយសេរីភាពនឹងការទទួលយកធម៌ពលពីចក្រវាលការទទួលសកម្មភាពថ្មីនិងភាពសោកសៅទាំងឡាយណានៅក្នុងជីវិតផងដែរមនុស្សខ្លះដោយសារមានលុយនិងមានអំណាចបែរជាយករបស់ទាំងនោះធ្វើជាអាវុធបាំងសេចក្តីល្អភ្លេចនៅអ្វីដែលជាសេចក្តីពិតការរាប់អានជាមួយមនុស្សដែលធ្លាប់មានទំនាក់ទំនងល្អជាមួយគ្នាដោយសារមានលុយមានអំណាចមនុស្សមានអំណួតគ្មាននរណាអាចស្មើនឹងខ្លួនចំពោះមនុស្សចូលចិត្តលើកដំកើងខ្លួនឯងគេថាមនុស្សអំណួតហួសហេតុជ្រុលនិយមចំពោះមនុស្សមានចំណេះដឹងដ៏ខ្ពង់ខ្ពស់នោះដើរស្រាតក៏មានអ្នកគាំទ្រតែទាល់តែលើលោកនេះគ្មានសម្លៀកបំពាក់ប្រទេសជាតិអាចរីកចម្រើនបានគឺដោយសារតែមានការរីកចម្រើនទាំងគ្រួសារនៅក្នុងប្រទេសពលគឺរីកចម្រើនទាំងសេដ្ឋកិច្ចនិងរីកចម្រើនទាំងក្រមសីលធម៌វិជ្ជាជីវៈផងដែរត្រង់ចំណុចនេះមនុស្សមិនអាចគេចផុតពីការប្រកួតប្រជែងនោះទេតែការប្រកួតប្រជែងនោះបើគ្មានសីលធម៌នឹងអាចក្លាយទៅជាអនាធបត័យឬមនុស្សប្រជែងគ្នាដើម្បីមានប្រាក់បុណ្យស័ក្តិដើម្បីរស់នេះគឺជាចំណុចដែលយើងគួរតែមានសេចក្តីភ័យខ្លាចនិងគួរឲ្យបារម្ភរឿងនេះគឺតែងតែមាននៅក្នុងសង្គមអយុត្តិធម៌ពុករលួយជាចុងក្រោយខ្ញុំគ្មានចេតនាណាមួយក្នុងការបង្អាប់ឬចេតនាឲ្យបងប្អូនប្រិយមិត្តមានការប៉ះពាល់អារម្មណ៍នោះទេតែនេះគឺរឿងដែលយើងព្រួយបារម្ភបំផុតគួរជៀសវាងយើងអាចរស់គេក៏អាចរស់គេអាចរស់យើងក៏អាចរស់តែបើយើងអាចរស់គេមិនអាចរស់នោះគឺគួរឲ្យឈឺចាប់បំផុតមនុស្សនៅក្នុងលោកគ្មាននរណាម្នាក់ចង់ឲ្យជីវិតរបស់ខ្លួនមានទុក្ខលំបាកនោះទេលុយគ្រាន់តែជាក្រដាសចំណាយចិត្តធម៌គុណធម៌សីលធម៌វាក៏អាចនឹងក្លាយទៅជាក្រដាសសរសេរសម្រាប់ក្មេងចំនួនក្រោយសូមជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីបានទទួលនៅអត្ថបទថ្មីៗល្អៗដែលផ្ដល់ចំណេះដឹងបន្ថែមទៀតសូមអរគុណ។